បាទជំរាបសួរបងប្អូនជួបគ្នាជាថ្មីម្ដងទៀតក្នុងកម្មវិធីរៀនភាសាអង់គ្លេសរបស់យើងថ្ងៃនេះគឺយើងសិក្សាការសន្ទនាមួយដែលយើងនិយាយអំពី about photograph អំពីរូបថតមុននឹងចូលមេរៀនរបស់យើងខ្ញុំសូមបងប្អូនកុំភ្លេចចុច Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងណាដើម្បីងាយស្រួលនឹងបានវីដេអូថ្មីនៅពេលដែលខ្ញុំផុសនៅពេលក្រោយអញ្ចឹងសន្ទនារបស់យើងមានដូចតទៅអញ្ចឹង A គេថាម៉េច Who is she តើនាងជានរណា She is my sister នាងគឺជាបងប្អូនស្រីរបស់ខ្ញុំអញ្ចឹង sister ហ្នឹងគឺបងប្អូនស្រីណា She is my sister What's her name តើនាងឈ្មោះអ្វីអញ្ចឹងកាលណាឈ្មោះរបស់នាងកាលណាមនុស្សស្រីគេប្រើ her What's her name តើនាងឈ្មោះអ្វី Her name is Bopa ឈ្មោះរបស់នាងគឺ Bopa Where is she in the photograph តើនាងនៅកន្លែងណានៅក្នុងរូបថតហ្នឹង Where is she តើនាងនៅកន្លែងណា in the photograph នៅក្នុងរូបថតចង់សួរថាតើនៅក្នុងរូបថតហ្នឹងនាងថតនៅកន្លែងណា She's in Thailand នាងនៅក្នុងប្រទេសថៃ She's in Thailand What is that building behind her តើអគារដែលនៅខាងក្រោយនាងនោះគឺជាអគារអ្វីអញ្ចឹងពាក្យថា behind មានន័យថាពីខាងក្រោយ What is that building behind her តើអគារដែលនៅខាងក្រោយនាងនោះគឺជាអគារអ្វី She is standing in front of the hospital នាងកំពុងតែអង្គុយនៅពីខាងមុខមន្ទីរពេទ្យអញ្ចឹងពាក្យ in front of នោះប្រែថាទល់មុខឬក៏ពីខាងមុខ the hospital ប្រែថាមន្ទីរពេទ្យ Who is she taking photograph with តើនាងកំពុងថតរូបនឹងជាមួយនរណាគេអញ្ចឹងពាក្យថា take photograph នោះគឺមានន័យថាថតរូបហើយពាក្យ who នរណា Who is she taking photograph with តើនាងកំពុងតែថតរូបជាមួយនរណាគេ She is taking photograph with my father នាងកំពុងតែថតរូបជាមួយនឹងឪពុករបស់ខ្ញុំអញ្ចឹងបងប្អូនទៅចាំថាពាក្យ take photograph ហ្នឹងគឺមានន័យថាថតរូបណា take photograph about location តើឥឡូវយើងចូលដល់ចំណុចមួយទៀតគឺ about location អំពីទីតាំងយើងសួរតកតងជាមួយនឹងទីតាំង Excuse me where is the school ខ្ញុំសុំទោសតើសាលារៀននៅឯណាអញ្ចឹងនៅពេលដែលបងប្អូនចង់ពឹងពាក់គេចង់សួរគេពីរឿងអីមួយបងប្អូនត្រូវទៅប្រើពាក្យ excuse me ហ្នឹងមុនណាប្រែថាខ្ញុំសុំទោស Where is the school តើសាលារៀននៅឯណា It is between the library and the park វាគឺនៅចន្លោះបណ្ណាល័យហើយនឹងសួនឬក៏ឧទ្យានអញ្ចឹងពាក្យថា between នេះគឺចន្លោះ the library ប្រែបណ្ណាល័យ and the park ហើយនឹងសួនកំសាន្តសួនច្បារផ្សេង Excuse me where is the post office ខ្ញុំសុំទោសតើការិយាល័យប្រៃសណីយ៍នៅណាអញ្ចឹងពាក្យ post office មានន័យថាការិយាល័យប្រៃសណីយ៍ post office ហ្នឹងណាអញ្ចឹង where is the post office តើការិយាល័យប្រៃសណីយ៍នៅណា It is across from the movie theaters វាគឺឆ្លងកាត់ពីរោងមហោស្រពទៅអញ្ចឹងបងប្អូនទៅចាំពាក្យ across នេះគឺឆ្លងកាត់ឬក៏កាត់តាម It is across from វាគឺឆ្លងកាត់ពីណា the movie theater ពីរោងមហោស្រពទៅអញ្ចឹងពាក្យ movie theater រោងកុនឬក៏រោងមហោស្រព Excuse me where is the Royal Bank Excuse me ខ្ញុំសុំទោសតើធនាគារ Royal Bank នៅឯណាអញ្ចឹងគឺ Royal Bank នេះគឺឈ្មោះធនាគារគេទេណាExcuse me ខ្ញុំសុំទោស where is the Royal Bank តើធនាគារ Royal Bank នៅឯណា It's next to the supermarket វានៅជាប់នឹងផ្សារទំនើប It's next to the supermarket វានៅជាប់នឹងផ្សារទំនើប Excuse me where is the gas station Excuse me ខ្ញុំសុំទោស where is the gas station តើស្ថានីយ៍ចាក់សាំងនៅណាអញ្ចឹង gas station ហ្នឹងគឺមានន័យថាការ៉ាសាំងស្ថានីយ៍ចាក់សាំងណា It is around the corner from the taxi station វាគឺនៅម្ដុំផ្លូវកាច់ជ្រុងពីស្ថានីយ៍ឡានតាក់ស៊ីទៅអញ្ចឹងបងប្អូនទៅចាំពាក្យ around ហ្នឹងប្រែថាជុំវិញមួយទៀតប្រែថានៅម្ដុំ It is around វានៅម្ដុំ the corner ហ្នឹងប្រែថាផ្លូវកាច់ជ្រុង from the taxi station ពីស្ថានីយ៍ឡានតាក់ស៊ី Excuse me where is the barber shop
excuse me ខ្ញុំសុំទោស where is the barber shop តើហាងកាត់សក់នៅណាអញ្ចឹងពាក្យ barber shop នេះគឺមានន័យថាហាងកាត់សក់ excuse me ខ្ញុំសុំទោស where is the barber shop តើហាងកាត់សក់នៅណា it's near the bus station it's near the bus station វានៅជិតនឹងស្ថានីយ៍ឡានក្រុងអញ្ចឹងពាក្យ bus station ស្ថានីយ៍ឡានក្រុងពាក្យ taxi station គឺស្ថានីយ៍ឡានតាក់ស៊ីកន្លែងដែលឡានតាក់ស៊ីចត about location 2 ឥឡូវយើងសិក្សាអំពីទីតាំងដដែលយើងរៀនសួរពីទីតាំងដដែល excuse me could you tell me where is the bank excuse me ខ្ញុំសុំទោស could you tell me តើអ្នកអាចប្រាប់ខ្ញុំបានទេ where is the bank តើធនាគារនៅណា where is the bank តើធនាគារនៅណា it's on the corner of the road it's on the corner វាស្ថិតនៅលើផ្លូវកាច់ជ្រុងនៃផ្លូវនេះអញ្ចឹងពាក្យ corner នេះគឺផ្លូវកាច់ជ្រុង it's on the corner of this road វាស្ថិតនៅលើផ្លូវកាច់ជ្រុងនៃផ្លូវនេះ thank you very much thank you very much អរគុណអ្នកច្រើនហើយ you're welcome មិនអីទេអញ្ចឹង you're welcome នេះយើងប្រើនៅពេលដែលគេអរគុណយើងចង់និយាយថាមិនអីទេមិនបាច់គុណស្រ័យអីទេណា excuse me could you tell me the way to the nearest bank excuse me ខ្ញុំសុំទោសតើអ្នកអាចប្រាប់ខ្ញុំបានទេផ្លូវទៅកាន់ធនាគារដែលនៅជិតបំផុតអញ្ចឹងពាក្យ excuse me ប្រែថាខ្ញុំសុំទោស could you tell me តើអ្នកអាចប្រាប់ខ្ញុំបានទេ the way មានន័យថាផ្លូវ to the nearest bank ទៅកាន់ធនាគារដែលជិតបំផុតអញ្ចឹង near នេះជិត the nearest ជិតបំផុត the nearest bank ផ្លូវធនាគារផ្លូវទៅកាន់ធនាគារដែលជិតបំផុត is on Moniwong Street is on Moniwong Street វាស្ថិតនៅលើផ្លូវ Moniwong អញ្ចឹងកាលណាឈ្មោះផ្លូវឈ្មោះអាគារផ្សេងៗគឺគេទុកឈ្មោះវាដដែល as a matter of fact I myself go to the bank ជាការពិតខ្លួនខ្ញុំក៏ទៅធនាគារនោះដែរអញ្ចឹងពាក្យ as a matter of fact នោះប្រែតាមការពិតគេប្រើនៅចុងដើមប្រយោគនៅពេលដែលគេចង់ប្រាប់ថាគេនិយាយអ្វីដែលជាការពិតណា as a matter of fact តាមការពិត I myself ខ្ញុំខ្លួនឯង go to this bank ទៅធនាគារនេះផងដែរពាក្យ to នោះប្រែផងដែរ so if you come with me I will show you so ដូច្នេះ if you come with me ប្រសិនបើអ្នកមកជាមួយខ្ញុំ I will show you ខ្ញុំនឹងបង្ហាញដល់អ្នកខ្ញុំនឹងបង្ហាញអ្នក thanks very much អរគុណច្រើន you're welcome មិនអីនោះទេអូខេអញ្ចឹងបងប្អូនមេរៀនរបស់យើងប៉ុណ្ណឹងសូមអរគុណសម្រាប់ការតាមដានទស្សនានៅមេរៀនសន្ទនារបស់យើងហើយសូមបងប្អូនកុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗឡើងពីខ្ញុំ